Bluetooth នេះមានតម្លៃអត់ដល់20រៀលទេប៉ុន្តែវាមានសំឡេងបាសខ្លាំងការ design ស្អាតហើយវាមានមុខងារការពារទឹកទៀតអញ្ចឹងកាសនេះគឺមានឈ្មោះថា Redmi Buds X Lite ដែលជាផលិតផលរបស់ Xiaomi កាសនេះមានមុខងារកាត់បន្ថយសំឡេងរំខានទៅលើប្រេកង់រហូតដល់42 decibel វាប្រើប្រាស់ Bluetooth 5.4ដែលយើងអាចជាប់ជាមួយនឹងឧបករណ៍បានចម្ងាយរហូតដល់10ម៉ែត្រវាភ្ជាប់មកជាមួយនឹងថាមពលថ្មក្នុងប្រអប់រហូតដល់475 mAh និងនៅក្នុងគ្រាប់កាសទំហំ45 mAh ជាមួយនឹងរន្ធសាកប្រភេទ Type C ដែលយើងសាកថ្មត្រឹមតែ10នាទីយើងអាចស្ដាប់តន្ត្រីបានរហូតដល់2ម៉ោងនិងសាកមួយពេញប្រើប្រាស់បានរហូតដល់36ម៉ោងវាបំពាក់មកជាមួយនឹង AI និងឧបករណ៍ដែលប្រេម driver ទំហំ12.4 mm ដែលវាជួយកាត់បន្ថយសំឡេងរំខានទៅលើ microphone និងជួយឲ្យសំឡេងយើងកាន់តែច្បាស់មិនតែប៉ុណ្ណោះវាក៏មានមុខងារ EQ ដែលយើងអាចកំណត់ទៅលើសំឡេងបុកបាសតាមចិត្តដែលយើងត្រូវការវាងាយស្រួលក្នុងការតភ្ជាប់ជាមួយនឹងឧបករណ៍ជាមួយនឹងមុខងារ Google Fast Pair មិនតែប៉ុណ្ណោះវាអាចតភ្ជាប់ជាមួយនឹងឧបករណ៍បានពីរក្នុងពេលតែមួយចំពោះកាសនេះដែរវាក៏បានបំពាក់មកជាមួយនឹងបច្ចេកវិទ្យាការពារទឹកនិងធូលី IP54 ដែលរចនាឡើងដើម្បីការពារញើសនិងធន់នឹងការសាច់ទឹកសម្រាប់ការប្រើប្រាស់ដោយអស់ក្តីបារម្ភវាមានជម្រើស3ពណ៌ដែលមានលក់នៅក្នុងទីផ្សារប្រទេសកម្ពុជាគឺពណ៌ខៀវពណ៌សហើយនិងពណ៌ខ្មៅលោកដេអាចរកជាវវាបាននៅតាមបណ្ដាហាងលក់ទូរស័ព្ទដៃក្នុងប្រទេសកម្ពុជាដែលនៅជិតលោកអ្នកបំផុត។